បាទសូមគោរពជំរាបសួរបងប្អូនពុកម៉ែលពូនមីងបាទថ្ងៃនេះជួបជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយបងប្អូនពុកម៉ែណាបាទបាទថ្ងៃនេះបង្ហាញមួយគ្រឿងទៀតហើយបងប្អូនពុកម៉ែបាទប្រភេទឡាន Montero Sport បងប្អូនពុកម៉ែណាបាទស្រស់ស្អាតណាស់បងប្អូនប្រភេទឡានខ្ពស់បាទបាទសម្រាប់តែបងប្អូនពុកម៉ែលពូនមីងដែលកំពុងស្វែងរកកំពុងតែចង់បានយកទៅប្រើប្រាស់បាទរុះរាន់ណាស់បងប្អូនពុកម៉ែណាបាទហើយបងប្អូនពុកម៉ែលពូនមីងបាទចំណាយពេលជាមួយខ្ញុំតែបន្តិចបន្តួចទេបងប្អូនណាបាទខ្ញុំនឹងលម្អិតពីភេទឡានមួយគ្រឿងឲ្យបានច្បាស់គ្រប់ជ្រុងជ្រោយកុំឲ្យថាបងប្អូនពុកម៉ែលពូនមីងមកពីឆ្ងាយខកជើងខកបំណងបងប្អូនម៉ែណាបាទបាទឥឡូវខ្ញុំលម្អិតបន្តិចបងប្អូនណាបាទឡាននេះគឺប្រភេទឡាន Montero Sport ឆ្នាំ97ម៉ាស៊ីន6អូតូកាពីតាបង2បងប្អូនម៉ែបាទពណ៌សប្រភេទឡានប្រើសាំងសុទ្ធបាទម៉ាស៊ីន6ប៉ុង2អូតូកាពីតាបាទបាទឡាននេះទៅទឹកថ្នាំមកវិញនៅស្រិនច្រើនណាស់បងប្អូនម៉ែណាប្រភេទឡានអត់មានបុកឡានមានប៉ះឡានមានកាត់តឡានដូរពណ៌ទេបាទជាមួយនឹងមានការតុបតែងដូចជាសបកកង់បាទយ៉ានលេងលេងមកផ្លឹងហើយបងប្អូនបាទសបកកង់សឹងនៅថ្មី4គ្រាប់ជាមួយនឹងឈ្នាន់នេះលេងមកស្អាតបាទទឹកថ្នាំទឹកអីនៅស្រិនច្រើនជាមួយនឹងបិទ UV លេងមកជុំបាទជាមួយនឹងពក្រាខាងលើកាងនៅទាំងអស់បងប្អូនម៉ែណាបាទពណ៌សបាទស្រស់ស្អាតមែនតើពណ៌សបងប្អូនម៉ែណាបាទបាទសម្រាប់បងប្អូនពុកម៉ែលពូនមីងដែលនៅតាមដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញនិងតំបន់ផ្សេងផ្សេងដែលកំពុងតែស្វែងរកកំពុងតែចង់បានយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារលំហែកាយប្រភេទឡានចូលព្រៃចូលអីចូលចំការបាទត្រូវម៉ាច់ទៅបងប្អូនម៉ែណាបាទឡាននេះបាទប្រភេទប៉ុង2បាទស្រស់ស្អាតមែនតើពណ៌សឡានដែលមានឯកសារគ្រប់ឆ្នាំ97ផ្លាកលេខរបស់វានឹងភ្នំពេញ 2C 26.1បាទស្រស់ស្អាតមែនតើប្រភេទ Montero Sport ឆ្នាំ97អូតូកាពីតាប៉ុង2ប្រភេទឡានប្រើសាំងសុទ្ធបងប្អូនម៉ែណាបាទស្អាតណាស់បងប្អូនបាទពណ៌សបាទអែមតើបងប្អូនពុកម៉ែណាបាទបាទឥឡូវបងប្អូនម៉ែកលែកមើលខាងប្លុកខាងបាតក្រោមជាមួយខ្ញុំជាបន្តទៀតបាទបាទនេះបងប្អូនបាទវាក្រោមបាទបាទវាមានច្រេះមានអីទេបងប្អូនម៉ែណាបាទថ្មីបាទអត់មានពុកមានឬមួយឡានកតោឡានដូរពណ៌ទេបងប្អូនម៉ែណាបាទនៅស្អាតសំណុំទាំងអស់បាទបាទឥឡូវបងប្អូនម៉ែកលែកមើលខាងប្លុកខាងក្នុងបាទខាងក្នុងវាបាទតាប់លោតទៅរោងព្រិលបាទជាមួយនឹងដំបូលខាងលើបើកដំបូលបងប្អូនណាបាទ full ពេញបាទជាមួយនឹងបំពាក់ដោយកាមេរ៉ានេះបងប្អូនបាទកាមេរ៉ានេះបងប្អូនបាទកាមេរ៉ាទូទស្សន៍បាទជាមួយនឹងប្រអប់លេខសញ្ជាក់អូតូកាពីតាដំណើរការរត់ស្រួលបាទនឹងអែមតែនបាទជាមួយនឹងផ្នែកជញ្ជាំងក៏នៅស្អាតសំណុំអត់ទាន់មានបាក់បែកលេខកូដកកែតនៅជុំបាទនេះខាងក្នុងវាបងប្អូនម៉ែណាបាទខាងនេះមានទទួលបងប្អូនម៉ែណាបាទបងប្អូនម៉ែបានឃើញហើយបាទអែមនេះបងប្អូនម៉ែបាទមានទទួលមើលទីបងប្អូនបាទនេះបាទទាំងឆ្វេងទាំងស្ដាំបងប្អូនម៉ែណាបាទស្រស់ស្អាតណាស់បងប្អូនបាទប៉ងអីខាងលើក៏នៅស្អាតដែរបងប្អូនម៉ែណាអត់មានប្រឡាក់ទេតាក់ទេបងប្អូនម៉ែនៅសំណុំច្រើនមែនតើផ្នែកជញ្ជាំងក៏នៅស្អាតដែរបងប្អូនបាទនៅស្អាតស្អាតមែនតើបាទជាមួយនឹងពីក្រាខាងលើបាទពីក្រាស៊ីនមកវាបងប្អូនម៉ែណាបាទបាទសម្រាប់បងប្អូនពុកម៉ែលពូនមីងចាប់អារម្មណ៍បាទស្រឡាញ់ពេញចិត្តឬមួយបងប្អូនចង់ដឹងពីព័ត៌មានលម្អិតបន្ថែមបងប្អូនតាក់ទងតាមលេខទូរស័ព្ទបងប្អូនពុកម៉ែណាបាទឡាននៅខាងរាជធានីភ្នំពេញបាទឬមួយបងប្អូនចង់មកធ្វើតេស្តម៉ាស៊ីនប្រអប់លេខជើងក្រុងក៏បានបងប្អូនម៉ែណាបាទបាទឥឡូវបងប្អូនម៉ែកលែកមើលខាងប្លុកម៉ាស៊ីនជាមួយខ្ញុំជាបន្តទៀតបាទបាទនេះបងប្អូនម៉ែបាទប្លុកសិនវាខាងមុខបាទប្លុកសិនវានៅស្អាតសំណុំបងប្អូនណាអត់មានបុកប៉ះទេបងប្អូន បាទធ្នឹមឯនៅស្អាតសំណុំទាំងអស់បាទលេខកូដធ្នឹមនៅមួយជុំបាទជាមួយនឹងកន្លោះក្លៀតបាទគល់បូមគល់ក្លៀកកាយអីនៅស្រីនទាំងអស់អត់ទាន់មានបញ្ហាបុកប៉ះទេបងប្អូនម៉ែណាបាទនៅស្អាតមែនតើជាមួយនឹងកន្លោះក្លៀតបាទឆ្វេងស្ដាំកាយនៅស្រីនច្រើនបាទអត់មានបុកប៉ះទេបងប្អូនបាទគ្រឿងជាងនៅភ្លឹងសំណុំអត់ទាន់មានបញ្ហាបុកប៉ះទេបងប្អូនម៉ែណាបាទនៅស្អាតមែនតើបាទជាមួយនឹងម៉ាស៊ីនបាទម៉ាស៊ីនវានេះនិយាយទៅប្រវត្តិអត់ទាន់មានដូរហ្គាសដាក់ហ្គាសទេបងប្អូនម៉ែណាបាទនៅស្អាតបាទអត់មានសើមប្រេងហ៊ីប្រេងទេបងប្អូននៅសំណុំស្អាតមែនតើបាទឡាននេះបងប្អូនបានឃើញហើយជាមួយនឹងបំពាក់ដោយចង្គៀងគុជបាទបាទដាក់ដោយចង្គៀងគុជបងប្អូនម៉ែណាបាទចង្គៀងគុជបាទជាមួយនឹងបណ្ណា logo V6 បាទចង្គៀងគុជឆ្វេងស្ដាំបាទសម្រាប់បងប្អូនពុកម៉ែលពូនមីងថាធ្វើដំណើរពេលយប់បាទភ្លឺខ្លាំងណាស់បងប្អូនពុកម៉ែណាបាទភ្លឺខ្លាំងមែនតើបាទសម្រាប់បងប្អូនពុកម៉ែលពូនមីងបាទសម្រាប់មានចិត្តរួសរាន់ណាបងប្អូនណាបាទថាបងប្អូនបាទកុំភ្លេចបងប្អូនណាបាទជួយចុចកន្លែងជាវកន្លែងកណ្ដឹងកន្លែង Subscribe ដើម្បីផ្ដល់ព័ត៌មានបានឃើញឡើងថ្មីថ្មីជាបន្តទៀតបងប្អូនពុកម៉ែណាបាទបាទបាទខ្ញុំនិយាយលើលុបខុសឆ្គងការណាមួយសូមបងប្អូនពុកម៉ែលពូនមីងខន្តីប្រជុំរូបខ្ញុំផងបាទសូមអរគុណនិងសូមជម្រាបលា។